បាទសួស្តីបងប្អូនអ្នកគ្នាបាទថ្ងៃនេះដែរខ្ញុំសូមបង្ហាញបងប្អូនអ្នកគ្នាអំពីរបៀបក្នុងការមើលរង្វាន់របស់តែបៃតងអូជីក្រេនធីបាទអញ្ចឹងជាដំបូងខ្ញុំសូមបង្ហាញអំពីរង្វាន់របស់តែបៃតងអូជីក្រេនធីនេះបន្តិចបាទអញ្ចឹងតែបៃតងអូជីក្រេនធីនេះគឺវាមានរសជាតិឈ្ងុយឆ្ងាញ់មែនតើតែបៃតងដែលខ្ញុំបង្ហាញនេះគឺវាមានរសជាតិខ្មុំក្រូចឆ្មាបាទ ហើយចំពោះរង្វាន់វាគឺរង្វាន់ទី1នោះគឺមានរថយន្តFOREIGNERរង្វាន់ទី2គឺមានរង្វាន់ម៉ូតូរង្វាន់ទី3គឺទឹកប្រាក់សុទ្ធដប់លានរៀលបាទនិងរង្វាន់ទី4នោះគឺFree តែបៃតងអូជីក្រេនធីនោះគឺរបៀបក្នុងការមើលរង្វាន់ថាតើយើងមើលរបៀប៉ិចបណ្ដឹងថាដប់មួយណាមានរង្វាន់និងដប់មួយណាគ្មានរង្វាន់នោះបាទអញ្ចឹងយើងអាចដឹងមើលដឹងរយភាគរយតែម្ដងអញ្ចឹងខ្ញុំសូមបញ្ជាក់អំពីរង្វាន់ដែលមាននៅក្នុងកម្របរបស់តែបៃតងអូជីក្រេនធីនេះបន្តិចដោយសារ ចំពោះផលិតផលដែលគ្មានរង្វាន់គឺវាមានពាក្យអរគុណដែលមានពាក្យអរគុណនៅនឹងគម្របដបនេះខាងក្នុងដែលមានអក្សរដិតបាទដែលមានអក្សរដិតដិតពាក្យអរគុណហើយចំពោះផលិតផលដែលមានរង្វាន់គឺមានអក្សរអុចអុច ស្រាលស្រាលបាទដែលមានរង្វាន់អញ្ចឹងសម្រាប់ក្នុងការមើលរង្វាន់យើងគ្រាន់តែបាញ់ភ្លើងពីខាងកូតនេះឬក៏ពលឺថ្ងៃយើងប្រចាំងមើលទៅនឹងឃើញនៅស្រមោលពាក្យអរគុណដោយសារខាងពាក្យសេងខ្យូនឹងវាមានអក្សរដិតអញ្ចឹងវានឹងឃើញស្រមោលខ្មៅនៅត្រង់នេះអញ្ចឹងបានន័យថាដបនឹងគឺគ្មានរង្វាន់នោះទេ ចំពោះផលិតផលដែលគ្មានរង្វាន់គឺមិនចេញស្រមោលខ្មៅនៅត្រង់នេះទេគឺខាងក្នុងបងប្អូនមិនមានពាក្យនេះទេគឺខាងក្នុងស្រមោលខ្មៅខាងក្នុងអញ្ចឹងរបៀបមើលទី2គឺយើងផ្ទិញដបនេះមើលទៅនេះយើងផ្ទិញដបមើលទៅហើយមើលស្រមោលបាទបើយើងផ្ទិញមើលទៅឃើញស្រមោលខ្មៅអញ្ចឹងបានន័យថាដបហ្នឹងគឺ ជាដបដែលគ្មានរង្វាន់នោះទេគឺវាមានពាក្យសេងខ្យូអក្សរដិតដិតអញ្ចឹងវាចេញស្រមោលខ្មៅអញ្ចឹងហើយអញ្ចឹងសម្រាប់ផលិតផលដែលមានរង្វាន់គឺយើងប្រចាំងមើលទៅគឺសឹងតែមើលមិនឃើញតែម្ដងបាទអញ្ចឹងដបទាំងពីរនេះគឺជាដបដែលមានរង្វាន់ដែលខ្ញុំបានជ្រើសរើសយកមក ដបទាំងពីរនេះគឺជាមានរង្វាន់ទាំងអស់ដែលខ្ញុំបានជ្រើសរើសយកមកអញ្ចឹងឥឡូវនេះខ្ញុំសូមកោះបង្ហាញបងប្អូនអរគ្នាថាតើខ្ញុំជ្រើសរើសមកនោះត្រឹមត្រូវពិតប្រាកដមានឬក៏យ៉ាងណាបាទនេះបងប្អូនគឺដបសិនមិនទាន់បានកោះអីទេឥឡូវយើងកោះមើលទាំងអស់គ្នា នេះរង្វាន់បងប្អូននេះអូជីមដបនេះរង្វាន់បងប្អូនត្រូវរង្វាន់អូជីមដប ឥឡូវខ្ញុំសូមបង្ហាញបងប្អូនគ្នាម្ដងនេះទៀតនេះសង្ឃឹមថារង្វាន់ឡានចាស់មួយនេះ
Rung văn mùi đọp tiết bóng bà ôn nè. Ôi chị mùi đọp bà. Chăng dương mơ tất đăng tạp trai rung văn tay mà đong mà rồi phê rồi bóng bà ôn. Chẳng miễn tại phần năng tới bằng phong ca mơ rộng vòn rồi bỏ tay bạch tông ôi chị Green Tea này. Và chẳng xong bằng phong nạc này chú cho subscribe channel này phong cứ đẩn bay tựa bàn video còn lực mạch mạch chỉ rõ thang ấy. Và chẳng xong ọc cốt xong chìm rịp lia.